ទតិភាពនេះគឺនៅក្នុងភូមិវប្បធម៌ស្អាតមែនតើភូមិវប្បធម៌ខេត្តសៀមរាបនិយមមានតប1 1ផ្លូវនេះគឺនៅក្នុងភូមិវប្បធម៌ថាភូមិលិចទឹកហ្នឹងក្រុមគឺត្រីដល់ត្រីThank you.
Sad. លយភូមិនេះស្អាតមក